bong nếu bỏ ra miền đại miền lẽ cả nã chia chỉ việc làm trời cứ việc lọc bánh trắng nước nông rồi bỏ muối mình sắp tam cô ca bị chia từ tay tam để nhóm dồi khơi thả miền tây bỏ ra miền nước nông rồi bỏ đại ca đấy bỏ ra miền nước nông rồi bỏ đại ca nâng tràn tay chỉ bỏ ra miền đại dương hai than này dễ chừng nông ca lướt đầm ca lướt đầm ca mới đất nông này bị tê nữa nè đôi chân nơi cọre khẳng chừng nè បាឡូននាងជាទីមេត្រីយើងងាកមកចាប់អារម្មណ៍តកតងទៅនឹងបញ្ហាសេរីភាពសារព័ត៌មានអានេះវិញបាទសារព័ត៌មានឯករាជ្យដើរតួនាទីសំខាន់នៅក្នុងការជួយឲ្យប្រជាពលរដ្ឋរងគ្រោះមានសម្លេងនិងជួយបង្ហាញពីភាពខ្វះចន្លោះរបស់រដ្ឋាភិបាលនៅក្នុងការដឹកនាំប្រទេស ក៏ប៉ុន្តែសារព័ត៌មានរបៀបនេះបែរជាមិនត្រូវបានស្វាគមន៍នោះទេនៅក្នុងរបបដឹកនាំរបស់លោកហ៊ុនសែនបាទដោយសារតែមើលឃើញអំពីបញ្ហានេះមានគណៈបកនយោបាយចំនួន2បានបញ្ជាក់ចំហថាពួកគេនឹងបង្កើនប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឡើងវិញបាទនេះជាសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីគណៈបកនយោបាយទាំងពីរនោះគឺគណៈបកភ្លើងទៀននិងគណៈបកបំណងពលរដ្ឋគណៈបកទាំងពីរនេះសម្ដែងការមិនពេញចិត្តចំពោះរដ្ឋាភិបាល ដែលបិទសារព័ត៌មានVODកាលពីថ្ងៃទី13ខែកុម្ភៈកន្លងទៅនេះប្រធានគណៈបកបំណងពលរដ្ឋលោកអិតសរុំមានប្រសាសន៍ថាសារព័ត៌មានឯករាជ្យដែលហ៊ានផ្សាយទាំងចំណុចល្អនិងចំណុចខ្វះចន្លោះរបស់រដ្ឋាភិបាលមានសារៈសំខាន់ខ្លាំងក្នុងសង្គមប្រជាធិបតេយ្យក្នុងការជួយផ្ដល់សម្លេងទៅដល់ប្រជាពលរដ្ឋរងគ្រោះជួយបង្ហាញភាពខ្វះចន្លោះរបស់រដ្ឋាភិបាលហើយក៏ជាអ្នកលាតត្រដាងពីមន្ត្រី នឹងឈ្មោះមានអធិបុលដែលបំពេញច្បាប់កេងប្រវ័ញ្ចយកទ្រព្យសម្បត្តិរបស់ជាតិលោកអិតសរុំបានលើកឡើងពីករណីឈូសឆាយដីព្រៃនៅភ្នំតាម៉ៅនិងការសាងសង់របងបំពេញយកឆ្នេរសមុទ្រនៅខេត្តព្រះសីហនុគឺត្រូវបានការពារទុកជាផលប្រយោជន៍សាធារណៈវិញបន្ទាប់ពីមានការចុះផ្សាយពីសារព័ត៌មានឯករាជ្យលោកអិតសរុំមើលឃើញថានៅកម្ពុជាមានអ្នកសារព័ត៌មានរកព័ន្ធស្ថាប័នប៉ុន្តែភាគច្រើនមិនបានផ្សព្វផ្សាយព័ត៌មានពិតនោះទេ លោកបន្តថាកាលណាសារព័ត៌មានឯករាជ្យកាន់តែចុះថយនោះសង្គមកាន់តែចាក់ចេញពីការគ្រប់គ្រងតាមបែបប្រជាធិបតេយ្យនិងទៅរកការគ្រប់គ្រងតាមបែបផ្ដាច់ការការបាត់បង់នៅព័ត៌មានដែលមានលក្ខណៈជាជីវៈត្រឹមត្រូវគឺវាឆ្លុះបញ្ចាំងនៅក្នុងរបបមួយមិនស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យតាមដែលខ្ញុំយល់ឃើញថាមានតែព័ត៌មាននៅក្នុងរបបផ្ដាច់ការទេ ព័ត៌មាននៅក្នុងរបបផ្ដាច់ការនឹងច្រើនតែជាព័ត៌មានដែលយើងហៅថានិយាយជាងក្នុងការលើកដំកើងលើកដំកើងមេដឹកនាំនៃប្រទេសនោះណាដូចជានៅកូរ៉េខាងជើងណាអេរ៉ង់ស្រដៀងគ្នានេះអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកកឹមសុភិរិទ្ធលើកឡើងថាសង្គមមួយដែលលុបបំបាត់សារព័ត៌មានឯករាជ្យសង្គមនោះកាន់តែចាក់ឆ្ងាយពីការពិតហើយសេចក្តីទុករបស់ពលរដ្ឋនឹងមិនមានការផ្សព្វផ្សាយ ដើម្បីជំរុញឲ្យមានដំណោះស្រាយនោះទេទាំងលោកកឹមសុភិរិទ្ធនិងលោកអិតសរុំលើកឡើងដូចគ្នាថាសារព័ត៌មាន VOD Vichu Azizi Serai និង The Cambodia Daily ដែលរដ្ឋាភិបាលលោកហ៊ុនសែនចាត់វិធានការជាបន្តបន្ទាប់មិនឲ្យមានវត្តមាននៅកម្ពុជានោះគឺជាសារព័ត៌មានឯករាជ្យដែលហ៊ានផ្សាយព័ត៌មានពិតនៅក្នុងសង្គមលោកកឹមសុភិរិទ្ធបន្តថានៅពេលដែលគណៈបកភ្លើងទៀនឈ្នះឆ្នោតដឹកនាំរដ្ឋាភិបាល មិនត្រឹមតែបើកឲ្យសារព័ត៌មានទាំងបីនេះមានវត្តមាននៅកម្ពុជាវិញទេគឺថែមទាំងលើកទឹកចិត្តឲ្យមានការបង្កើតសារព័ត៌មានឯករាជ្យផ្សេងៗបន្ថែមទៀតមិនមែនទាំងបីហ្នឹងទេបីហ្នឹងចង់ឲ្យមានវត្តមានឡើងវិញហើយចង់ឲ្យមានការកកកើតនៅសារព័ត៌មានឬក៏វិទ្យុអនឡាញឬក៏វិទ្យុអីផ្សេងទៀតហ្នឹងដែលមាននិន្នាការកត្តាមាននិន្នាការនិយាយការពិតមិនចង់បានណាសារព័ត៌មានឬក៏ឈុកឬក៏ អនឡាញទីវីណាដែលនិយាយទៅតាមការពារនោះទេរបាយការណ៍ក្រសួងព័ត៌មានបង្ហាញថាបច្ចុប្បន្នមានស្ថាប័នព័ត៌មានជាង2000អង្គភាពនិងមានអ្នកសារព័ត៌មានជាង10000នាក់ប៉ុន្តែជាក់ស្ដែងសារព័ត៌មានមានតិចណាស់ដែលផ្សព្វផ្សាយព័ត៌មានពិតហើយករណីបិទ Vichu Azizi Serai បិទ The Cambodia Daily នឹងចុងក្រោយបិទ នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃទី13ខែកុម្ភៈនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកនុកវីថ្លែងថារដ្ឋាភិបាលមិនអាចអនុវត្តច្បាប់បានល្អទេបើមិនមានវត្តមានសារព័ត៌មានឯករាជ្យ
ហើយបើសិនជាយើងសង្គមយើងមានតែអ្នកសារព័ត៌មានគាត់គ្រាន់តែហីអើគាត់គ្រាន់តែសួរសំណួរអ្វីដែលមន្ត្រីរដ្ឋាភិបាលឲ្យសួរហ្នឹងយើងសួរថាតើយើងអាចធានាបានទេថានៅក្នុងសង្គមយើងហ្នឹងគឺមានអភិបាលកិច្ចល្អដែលជាចំណុចស្នូលនៃយុទ្ធសាស្ត្រចតុកោណរបស់រដ្ឋាភិបាលហ្នឹងនៅក្នុងឱកាសជួបជាមួយអ្នកសារព័ត៌មានប្រចាំឆ្នាំកាលពីថ្ងៃទី14ខែមករាឆ្នាំ2023លោកហ៊ុនសែនអំពាវនាវដល់អ្នកសារព័ត៌មានឲ្យជួយផ្សព្វផ្សាយពីភាពខ្វះចន្លោះរបស់អាជ្ញាធរជួយពង្រឹងឲ្យភូមិឃុំនិងសង្គមជាតិមានសន្តិសុខសណ្ដាប់ធ្នាប់ដោយធ្វើការផ្សព្វផ្សាយជំរុញឲ្យអាជ្ញាធរនិងស្ថាប័នមានសមត្ថកិច្ចទប់ស្កាត់និងចាត់វិធានការរាល់បទល្មើសគ្រឿងញៀនលបែងស៊ីសងគ្រប់ប្រភេទក្មេងទំនើងចៅប្លន់ប្រដាប់អាវុធគ្រោះថ្នាក់ចរាចរណ៍ជាដើមដែលកើតឡើងនៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីកសាងសង្គមកម្ពុជាមួយឲ្យមានសុខភាពសម្រាប់ធ្នាប់ល្អបើទោះជាស្ថាប័នព័ត៌មានបច្ចុប្បន្នមានជាង 2,000 ស្ថាប័នក៏ដោយក៏កម្រឃើញសារព័ត៌មានទាំងនោះផ្សាយពីភាពខ្វះចន្លោះឬផ្សាយពីអ្នកពាក់ព័ន្ធបទឧក្រិដ្ឋផ្សេងផ្សេងណារួមទាំងបញ្ហាគ្រឿងញៀនអំពើពុករលួយនិងការកាប់បំផ្លាញព្រៃឈើជាដើមព្រោះបទឧក្រិដ្ឋទាំងនេះសុទ្ធតែមានអ្នកមានប្រាក់មានអំណាចនៅពីក្រោយហើយពួកគេអាចធ្វើបាបអ្នកសារព័ត៌មានបានគ្រប់ពេលនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington